យុវសិស្សពីរនាក់ជិះម៉ូតូទៅបុករថយន្តដឹកឥតពីក្រោយបណ្ដាលឲ្យស្លាប់ម្នាក់និងរបួសស្រាលម្នាក់យុវសិស្សម្នាក់បានបោកក្បាលស្លាប់នៅនឹងកន្លែងនិងម្នាក់ទៀតរងរបួសស្រាលខណៈពេលដែលជិះម៉ូតូមួយគ្រឿងក្នុងល្បឿនលឿនជ្រុលទៅបុករថយន្តដឹកឥតមួយគ្រឿងពីក្រោយពេញទំហឹងគ្រោះថ្នាក់នោះបានកើតឡើងកាលពីវេលាម៉ោង ប្រមាណ3នៅតាមមហាវិថីឈ្នះឈ្នះនៅក្នុងភូមិបាក់ខែងលើសង្កាត់បាក់ខែងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញជនរងគ្រោះដែលស្លាប់នោះឈ្មោះកឹមដេវីតអាយុ15ឆ្នាំជាសិស្សមានលំនៅភូមិបាក់ខែងសង្កាត់ព្រៃលៀបខណ្ឌជ្រោយចង្វាជិះម៉ូតូម៉ាក់ Honda Dream 125 ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1GY0795 ឆ្មោះឈិនមករាភេទប្រុសអាយុ16ឆ្នាំស្នាក់នៅសង្កាត់ព្រៃលៀបដូចគ្នាបានរងរបួសស្រាលចំណៃរថយន្តដឹកឥតម៉ាក់ Hyundai ពណ៌សពាក់ស្លាកលេខភ្នំពេញ3C4342អ្នកបើកបរបានរត់គេចខ្លួនបាត់តាមសាកសួរបានឲ្យដឹងថានៅមុនពេលកើតហេតុ គេឃើញជនរងគ្រោះទាំងពីរនាក់បានជិះម៉ូតូមួយគ្រឿងខាងលើធ្វើដំណើរក្នុងទិសដៅពីកើតទៅលិចដោយលឿនលឿននៅពេលមកដល់ចំណុចកើតហេតុមិនដឹងមូលហេតុអ្វីនោះទេក៏បានជ្រុលចង្កូតទៅបុករថយន្តមិនដឹងមូលហេតុអ្វីនោះទេក៏បានជ្រុលចង្កូតទៅបុករថយន្តដឹកឥតមួយគ្រឿងពេញទំហឹងបណ្ដាលឲ្យ អ្នកបើកបរបោកក្បាលស្លាប់នៅនឹងកន្លែងនិងអ្នករួមដំណើរបានរងរបួសស្រាលដោយឡែកបន្ទាប់ពីគ្រោះថ្នាក់រថយន្តក៏បានឈប់ហើយអ្នកបើកបរបានកិច្ចខ្លួនបានមកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័ស បន្ទាប់ពីកើតហេតុគ្រោះថ្នាក់នគរបាលចរាចរណ៍ក៏បានចុះទៅវាស់វែងហើយបាននាំយករថយន្តនិងម៉ូតូបញ្ជូនទៅកាន់ការិយាល័យចរាចរណ៍ផ្លូវគោកដើម្បីដោះស្រាយចំណែកសាកសពត្រូវក្រុមគ្រូសារនាំយកទៅធ្វើបន់ដោយក្តីក្តោបក្តួលបំផុតខ្ញុំបាទវាសនាពីខេបអិនយូ